អាមេរិកចាប់បានจัดវិធានការលើสหក្រឹះដែលลุจលุกទៅនៅប៉រតអាមេរិកនៅពេលនេះរដ្ឋាភិបាលអាមេរិកបានប្រកាសពីផែនការដើម្បីគ្រប់គ្រងលើสหក្រឹះដែលមានទំនិន័យប៉រតយ៉ាងចាស់ស្ថិតស្ថប់នៅក្នុងដៃដើម្បីការពីព័ត៌មានឯកជនភាពពីការបំពេញឧក្រិតជនដែលចូលចិត្តបង្កអង្គហ ংস ានិងការពីពីអាយតាមប្រភពពីសារព័ត៌មាន CNN បានដឹងបន្តថាសម្នើពីខតកាល័យការពីរដ្ឋមន្ត្រីអ្នកប្រើប្រាស់បានចេញថា ខ្លួននៅពងរិទ្ធនយត្តកម្មដែលគ្រប់គ្រងលើរបាយការណ៍អនុធានកំណត់ត្រាចាប់ខ្លួននឹងត្រិណីផ្សេងផ្សេងរបស់សហគរផ្នែកអង្គការតាមដានច្បាប់ដែលអាចនឹងដាក់ចਿੰញដែលមិនអនុម័តជាសាធរៈនោះអាចនឹងទប់ស្កាត់ក្រុមហ៊ុនដែលមានត្រិណីនៅក្នុងដៃពីការលក់ព័ត៌មានអ្នកប្រើប្រាស់មួយចំនួនរួមទាំងព័ត៌មានអំពីប្រចំនុលបុគ្គលឬក៏ប្រវត្តិប័ត្រអ ுக ្រឹតនិងប្រវត្តិទូតតប្រណាមួយលើកលែងតែមានករណីចាំបាច់តែប៉ុណ្ណោះ ការហាមនេះក៏អនុវត្តចំពោះការលក់ពាណិជ្ជកម្មផ្ទាល់ខ្លួនដោយជាលេខសន្តិសុខសង្គមឈ្មោះនឹងអសិយដ្ឋានផងដែរដោយភ្នាក់ងារ CFPB បានលើកឡើងថាទិន្នន័យទាំងអស់នោះគឺត្រូវបានអ្នកជំនួញទាំងយកដើម្បីបង្កើតកំណត់ត្រាអ្នកប្រើប្រាស់របស់ខ្លួនសូមរំលឹកថាសម្ដីរបស់ភ្នាក់ងារ CFPB លើការរឹតបបិទការលក់ទិន្នន័យពលរដ្ឋនៅអាមេរិក នឹងចាប់ផ្ដើមពីក្រមអជីវកម្មតូចតាចជាមុនសិនដើម្បីតទៅបានមកតែកែលំអមុនពេលដែលដាក់ចេញជាសាធារណៈដើម្បីឲ្យអនុវត្តជាផ្លូវការនោះ